ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំគឹមរចនាជាគ្រូបង្រៀនគណិតវិទ្យានៅសាលាបង្វឹក Startup Community សាខាទី2សាខាសត្វដង្កូវតោះឥឡូវយើងបានរៀនពីសម័យកាលឌីជីថលសែលលំដាប់ទី2អូម៉ូសែលហ្នឹងគឺពីរវីដេអូហើយទី1គឺសម័យកាលសង្កលដែលមានឫស2ជាចំនួនឬ2ជាចំនួនប៉ិតដែលចំនួនប៉ិតហ្នឹងគឺផ្សេងគ្នាលំដាប់1មួយលំដាប់2ហើយវីដេអូទី2គឺយើងរៀនពីសម័យកាលសង្កលសម័យកាលឌីជីថលសែលលំដាប់ទី2មានសម័យកាលសង្កលគឺឬវាជាឬដប់គឺលំដាប់1ស្មើលំដាប់2ស្មើតម្លៃអាល់ហ្វាអញ្ចឹងទៅដល់ពេលវីដេអូទី3យើងរៀនពីសម័យកាលឌីជីថលសែលលំដាប់ទី2ដដែលហ្នឹងប៉ុន្តែសម័យកាលសង្កលហ្នឹងមានឬ2ជាចំនួនកំ plext ដូចតែ data វាគឺតូចជាង0 data គឺដោះស្រាយតាម data ហើយ data វាឃើញតូចជាង0អញ្ចឹងមានឬជាចំនួនកំ plext ឡើងជាចំនួនប៉ិតហើយតែជាចំនួនកំ plext គឺយើងនៅតែមានឬដែរឬក៏យើងនៅតែមានចំណោទទូទៅរបស់សម័យកាលឌីជីថលសែលមួយយ៉ាងដែរតោះឥឡូវយើងមើលទាំងអស់គ្នានេះមានទី2ជាចំនួនកំ plext តោះឥឡូវតម្រងវាគឺនៅតែដដែលទេតោះមកទៀតមើលសម័យកាលសង្កលតោះពេលដោះស្រាយសម័យកាលសង្កលនឹងហើយគឺឃើញ data តូចជាង0តើកាលណា data តូចជាង0មានន័យថាវាគ្មានឬនៅក្នុងចំនួនប៉ុតទេប៉ុន្តែនៅក្នុងចំនួនកំ plext គឺមានកំ plext អូម៉ាថារកទៅចំណោទវាគឺចឹងចែ alpha + e beta នេះហៅថា beta នេះហៅថា alpha alpha beta អញ្ចឹងវា alpha + e beta ដល់ពេលឡើងដល់2គឺឆ្លាស់គ្នាត្រង់បូកដកតានិងតិច alpha + e beta អញ្ចឹងចំណោទទូទៅរបស់សម័យកាលឌីជីថលសែលមួយហ្នឹងគឺមិនទៅ e ក្រិចស្មើនឹង e ស្វ័យគុណ alpha x បើអង្គងចកមកគេកតាកតា a កុស beta x + b sin beta x កុំច្រឡំ b ជាមួយនឹង beta នេះ b នេះ beta beta មានកតុយវែង b អត់មានកតុយទេគឺ b អញ្ចឹងមកនេះ beta beta ដៃគូមួយ alpha នេះ alpha ដៃគូមួយ beta a ដៃគូមួយ b តាមិនបានឥឡូវគ្រូប្រាប់ចំតម្រងតន្តិចទេចំណុចតន្តិចដែលធ្វើឲ្យអ្នកទាំងអស់គ្នាគឺអាចចាំហើយអាចចាំបានហើយចាំអាចយល់ហើយចាំបានកុំឲ្យភ្លេចតាអញ្ចឹងបើសិនជាចំណោទវាមានជាចំនួនកំ plext ចាំមិនទៅតាទីក្ដាច់អញ្ចឹងតកតងជាមួយនឹងអឺអឺអញ្ចឹងតអឺមានថាតម្លៃអឺនោះគឺជាតម្លៃរបស់ចំនួនប៉ិតអញ្ចឹងអានេះនេះជាចំនួនកំ plext ហ្នឹងអានេះគេហៅថាផ្នែកប៉ិត alpha នេះគឺផ្នែកប៉ិតដល់ពេល b b នេះគឺជាប់ e អញ្ចឹងអា b នេះគេហៅថាផ្នែកនិមិត្តផ្នែកប៉ិតជាមួយនឹងផ្នែកនិមិត្តអញ្ចឹងផ្នែកប៉ិតឥឡូវទៅសេរៀងខាងនេះតិចមកទីក្ដាច់នេះអឺអញ្ចឹងអឺគឺចំនួនអឺហ្នឹងគឺតកតងជាមួយផ្នែកប៉ិតអញ្ចឹងស្វ័យគុណស្វ័យគុណតកតងជាមួយ alpha x អញ្ចឹងអឺផ្នែកប៉ិតដើម្បីបើកមកជក់វាមកដល់ពេលអាពួក cosin នេះ cosin តកតងជាមួយហ្នឹងផ្នែកនិមិត្តអញ្ចឹង b b យើងអត់យកសញ្ញាបូកដកមកគឺយើងយកតែតួ b មកទេគឺ b cos beta x អូភ្លេចដាក់ a ភ្លេចដាក់មេគុណ a a b cos អញ្ចឹង cosin តកតងជាមួយហ្នឹងផ្នែកនិមិត្តធ្វើអញ្ចឹងទៅប្រហែលយើងឆាប់យល់មកជាមួយនឹង b អានេះ b មិនមែន beta ណាអានេះ beta beta របស់ផ្នែកនិមិត្តមកជាមួយនឹង b sin beta x ហ៎បើធ្វើអញ្ចឹងអ្នកអាចងាយយល់ដូចថាឲ្យតែតតមួយចំនួនកំ plext គឺយើងគិតចំនួនកំ plext តោះអញ្ចឹងតតជាមួយនឹង e ជាមួយនឹង cosin e ហើយ e គឺស្វ័យគុណតតជាមួយនឹងផ្នែកប៉ិត e ស្វ័យគុណ alpha x មកជាមួយនឹងបើមកចូលមក a cos តតជាមួយនឹងថ្លៃមុំ beta ចាំមក beta x + ជាមួយនឹង b sin beta x ឥឡូវឧទាហរណ៍ឧបមាឯថាអានេះចម្លើយចេញមកឧបមាថាលំដាលំដាមួយឃើញ3ដក 2e លំដា2ឃើញ3បូក 2e តាអញ្ចឹងចម្លើយទូទៅ e ក្រិចស្មើអីគេអញ្ចឹង e ដឹងតើតើមួយ e ឯង e ស្វ័យគុណផ្នែកប៉ិតនេះផ្នែកប៉ិតអា3 3នេះគេផ្នែកប៉ិតឯងអញ្ចឹង e ស្វ័យគុណ 3x បើមួយចោលមកកោះកោះមានអានេះកុំភ្លេចអត់មានចប់តើតើមួយ e ណាណាណា e គឺចម្លើយខាងកុំភ្លេចប៉ុន្តែដល់ពេលចម្លើយទូទៅវាអត់មានជាប់ e ទេ
a ស្វ័យគុណ alpha x បើមកខ្យល់មក a កុស beta x យកតែកុសមកទេបូកដកគាត់យកមកដែរយកតម្លៃ beta បូកជាមួយ b សិត beta អត់មានជាប់ e ទេកុំច្រឡំអត់មានជាប់ e ទេតាអញ្ចឹងកុសហ្មងអានេះ beta យើងគឺលេខ2ហ្នឹងឯងអញ្ចឹងកុស 2x បូកជាមួយហ្នឹងអូភ្លេចដាក់មេគុណ a ខាងមុខ a កុស 3x បូកជាមួយហ្នឹង b sin 2xចាំហ្នឹងគឺជាចំណោយទូទៅរបស់សមីការឌីឡង់សែលរបស់យើងហើយបើសិនជារកឃើញអញ្ចឹងមែននេះ3នេះគឺជាផ្នែកពិត2នេះគឺជាផ្នែកនិមិត្តអញ្ចឹងយើងយកនេះមកអឺស្វ័យគុណ beta alpha x a កុស beta x បូក b sin beta x មកតោះឥឡូវធ្វើ homework ក៏ធ្វើឧទាហរណ៍របស់គ្នាដឹងទៅយល់ហើយអានេះគ្រាន់តែជារូបមន្តទ្រឹស្ដីអានេះគឺការអនុវត្តយល់ហ្មងតោះស្រួលស្រួលងាយតែត្រូវជាដោះស្រាយសមីការដូចទី2ក្នុងករណី delta ទៅនឹង0បាទអញ្ចឹងនេះសម័យកាលសម្គាល់វាមិនសម័យកាលសម្គាល់សំខាន់គឺសម័យកាលសម្គាល់ហ្នឹងឯងសម័យកាលសម្គាល់តានេះតារ៉ែមកឡាំដាការ៉េបូក2ឡាំដាបូក2ដូចតែនេះអ៊ីក្រិចនេះអត់មានព្រីមអត់មានសង្កងដូចគេទេអញ្ចឹងយកតែមេគុណ2មកទៅហើយតាអញ្ចឹងដោះស្រាយសម័យកាលនេះដោះស្រាយមិនឥឡូវសិននឹងក្រាស់ព្រៀងណាដោះស្រាយអីត្រូវចិត្តដោះស្រាយខ្លួនឯងតាតើតើមួយ data 3ការ៉េដក4 AC តួ3យើងគឺលេខ2ជុំ2ការ៉េដក4តួ A យើងគឺ1តួ C យើងគឺ2តា2ការ៉េ4តានេះឃើញហ្មង4គុណ1 4គុណ2ដង8អញ្ចឹង4ដក8ស្មើដក4តាឃើញទេឃើញតែតាតូចជាង0ទេដក4ដក1ថា data តូចជាង0បើ data តូចជាង0មានន័យថាសមីការមានឬ2ជាចំនួន complex តាអញ្ចឹងឡាំដាអងស្មើហ្មងឡាំដាដឺស្មើហ្មងដក B បូកជាមួយនឹងឬ data លើ 2a រូបមន្តនៅតែតារ៉ែលទេតាដក b ទូ b អញ្ចឹង2អញ្ចឹងដក b គឺដក2បូកជាមួយនឹងឬនៃដក4លើ2 1គុណ1តាអញ្ចឹងចាញ់មិនទៅនេះតកតងជាមួយនឹងឬដក4តកតងឲ្យ complex វិញណាចាញ់មកបានប៉ុន្មានចាញ់មកបានមិន 2a ដូចតែអានេះចៃថាដកឬនៃដក4បើចំនួនពិតអត់មានទេក្នុងឬត្រូវតែវិជ្ជមានតែក្នុងចំនួន complex ឬនៃដក4មកគឺគិតចេះឬត្រូវសេបានចេះបាន e នេះយើងសេក្រៅតោះឬ4នេះចេញមកបាន2អញ្ចឹងឬនៃដក4គឺបាន 2e ហើយអាហ្នឹងត្រូវដឹងលក្ខណៈគ្រឹះរបស់ complex complex ណា complex គឺ complex complex ឯសោះ complex ហ្នឹងរៀនដល់រៀនដល់ d ឡើងចូលមកប្រើការតទៀតអញ្ចឹង complex គឺ complex ហ្នឹងហើយតាអញ្ចឹងដក2អញ្ចឹងអានេះចេញមកបាន PE ចែកជាមួយនឹង2តោះមិនតទៀតអឺនេះអានេះ2អានេះ2នេះ2អញ្ចឹងដាក់2ជាកតាឲ្យសម្រួលចោលមកដក1បូក E លើ2អញ្ចឹងចម្លើយវាចេញមកដក1បូក E សម្រួល2នេះចោលបាត់ហើយអញ្ចឹងចម្លើយចេញដក1បូក E មួយទៀតលំដាប់2លំដាប់2គឺ style ដូចគ្នាគ្រាន់តែនេះដក data ដកឬ data អញ្ចឹងលំដាប់2លុបខាងលើចោលបន្តិចតាលំដាប់2ឃើញមែនដូចគ្នាដក b ដកឬ data លើ 2a តាដក b ទូ b យ៉ាងវិញ2អញ្ចឹងដក2ដកឬ data អញ្ចឹងដកឬ4ដកឬនៃដក4លើ2ឃើញមែនវិញតាអញ្ចឹងឬដក4នេះគឺចាញ់ 2e ដដែលប៉ុន្តែនេះមានសញ្ញាដកទៀតអញ្ចឹងដក 2e ដកនេះគឺដកបាននេះហើយអានេះឬនៃដក4គឺចាញ់ 2e ចែកជាមួយនឹង2អើអញ្ចឹងដូចគ្នាលោកចៅតតទៀតសិនយ៉ា
តោះអញ្ចឹងដាក់2ជាតាមកបានដក1ដក E លើ2សំរួល2មកបានដក1ដក E អញ្ចឹងលំដាប់1យើងឃើញដក1បូក E លំដាប់2ដក1ដក E អញ្ចឹងដោះស្រាយសម័យកາງយើងត្រូវទៅចេះទាំងអស់គ្នាណាតកតងជាមួយនឹងមានរិះជាចំនួនកំផ្លេចតោះអញ្ចឹងមានន័យថា alpha យើងគឺស្មើដក1បេតាយើងគឺមេគុណរបស់ E នេះ E ហ្នឹងបើមានមេគុណថា E មេគុណវាគឺ1ហើយអញ្ចឹងមានថាបេតា1លំដាគឺច្រឡំ alpha alpha ស្មើដក1លំដាគឺមេគុណរបស់ E គឺលេខ1តោះអញ្ចឹងតសេតិចមកអញ្ចឹងសេកាត់កាត់ណាគឺយើងសេចម្លោយរបស់ឬសេចម្លោយរបស់នេះហ្មងធ្វើការសង្កលហ្មងមានឬមានទៅមិញលំដា1មិញរកឃើញដក1បូក e លំដា2ស្មើនឹងដក1ដក e តោះតទៀតនោមឲ្យចម្លោយទូទៅទូទៅរបស់សមីការអឺគឺតោះ e ក្រាច់ស្មើនឹងអើស្វ័យកុន alpha x alpha អញ្ចឹងគឺដក1ដក1នេះហើយអញ្ចឹងជាផ្នែកពិតអញ្ចឹងស្វ័យកុនតាមត្រូវត្រូវដក1កុន x អញ្ចឹងបានបានដក x យកហ្មងកតាបើកមុខចុះ a កោស beta x អញ្ចឹង beta អញ្ចឹងគឺយកមេគុណរបស់ e អញ្ចឹង beta អញ្ចឹងគឺមេគុណរបស់ e គឺលេខ1ដូចតែ e អញ្ចឹងគឺមានន័យថា1កុន e ហើយអញ្ចឹងមេគុណវាគឺ1អញ្ចឹងមានន័យថា x បើសិនជាឧបមាហ្មងណាថាវាចូលរៀងចេះវិញដក 2e ចុះហើយជាមួយដក1ដក 2e អញ្ចឹងមានន័យថាបេតាយើងគឺលេខ2តែអានេះដូចតែវាអត់មានមេគុណមេគុណវាគឺលេខ1ហើយបើមេគុណ2គឺយក2មេគុណ1យក1អញ្ចឹងទៅអញ្ចឹង1 1គុណ x បាន x បូកជាមួយនឹង b sin sin x ហើយដែល ab ហ្នឹងគឺជារបស់ a ហើយបាត់ថងថងងាយងាយតែត្រូវចេះដោះស្រាយសមីការតោះអញ្ចឹងហើយនេះអឺសេកុនដក1កុន x ចេញដក x a កោសបេតាបេតាយើងគឺលេខ1 1e ជាមួយនឹង 1e នេះអញ្ចឹង1កុនលេខបេតាយើងគឺ1 1កុន x គឺចេញ x អញ្ចឹង b sin x តាមធម្មតាតោះឥឡូវសាកដាក់ homework ឲ្យអ្នកទាំងអស់គ្នាគិតពីមេខ្ទង់ទៅដើម្បីឲ្យយល់មើលដល់ចៃថាមើលយល់ហើយប៉ុន្តែយើងអាចភ្លេចបើបានធ្វើទៅគឺយើងយល់ច្បាស់ជាងការមើលគ្រូតោះឥឡូវរៀនបរាអនុវត្តបរាទុកចោលហើយទី1 y សកងបូកជាមួយនឹង4 y ព្រីមចាំស្មើ0អានេះអត់ដឹងអាចចាញ់ថាជាចំនួនកុំផ្លេចអីគឺជាប់ឬជាប់អីក៏ជាប់ទៅធ្វើតាមតណានឹងមកស្មិចដឹងថាវាជាចំនួនកុំផ្លេចទៅបានហើយតោះតទៀត y សកងដក2 y ព្រីមតោះជាមួយនឹងលោក2ដែរស្មើសូន3 y សកងមកជាមួយនឹង6 y ព្រីមបូកជាមួយនឹង10ស្មើសូនតាអញ្ចឹងលេខចេញមកអាចអាចស្អាតប៉ុន្តែគឺចាញ់ជាចំនួនកុំផ្លាច់ហើយដោយសារតែ data ពួកនេះគឺទៅចំនួនអូភ្លេចដាក់ y ក្រាច់0
តោះសម័យការសង្កលគឺតាមធម្មតាតោះអញ្ចឹងតើតើជួយការបង្វឹកនៅ startup អ្នកទាំងអស់គ្នាអាចតេតតតាមលេខសក្ដិក្រៅបានហើយតំណែងតំណងមកថាយើងអត់ចេះគឺយើងត្រូវដំណោះស្រាយមិនមែនអត់ចេះសងំស្ងៀមប្រឡងឆ្លែណាអត់ចេះយើងត្រូវរៀនថែមរៀនថែមគឺមកជួបជាមួយអ្នកជំនាញ startup ហ្នឹងគឺអ្នកជំនាញជួយសិស្សហើយមកថាសិស្សខ្សោយសិស្សបកាយសិស្សមិនគឺជួបច្រើនណាអញ្ចឹងប្រវឹកសិនទទួលបានជោគជ័យច្រើនហើយពីអត់ចេះអីសោះរហូតដល់បកាយអញ្ចឹង startup ល្បីខាងហ្នឹងដែរថាសាលាដែលថាសិស្សដែលខ្លោវិញគាត់ថាខ្ញុំអស់សង្ឃឹមមិនដឹងទៅរៀនណាចេះគេថាខ្ញុំល្ងងគេថាមិនគ្រប់ថាតែសិស្សនោះទៅពិតមិនល្ងងនឹងសារទៅគាត់អត់ចេះអត់ចេះមូលដ្ឋានគ្រឹះគេថាបែបថាអត់ចេះអីសោះអញ្ចឹងបើយើងបរៀនពីចំណុចទុយទុយដែលគាត់អត់ចេះហ្នឹងគឺគាត់ចេះហើយតែគាត់ចេះគឺគាត់ចង់រៀនឲ្យបកាយហ្មងអញ្ចឹងដំបូងយើងត្រូវដឹងថាគាត់អត់ចេះអីចឹងណាមកគឺឲ្យរៀនមូលដ្ឋានគ្រឹះដំបូងតែសិនតែគាត់ចេះបុកដកគុណចៃអាមូលដ្ឋានគ្រឹះទុយទុយរបស់កណិតហ្នឹងចេះប៉ុណ្ណាបន្ទាប់យើងតែគាត់អត់ចេះតាណាហើយគឺយើងបរៀនពីអត់តូចតូចហ្នឹងទៅពេលគាត់យល់ទៅមានអីគាត់ឆ្លាតតែចៃថាគាត់គិតថាខ្លួនគាត់ល្ងងប៉ុន្តែអត់ល្ងងទេមនុស្សណាក៏ល្ងងដែរដោយសារយើងអត់ចេះវាអត់តូចតូចហ្នឹងតែពេលយើងចេះអត់តូចតូចហ្នឹងច្រើនទៅគ្រឹះយើងច្រើនអញ្ចឹងរៀនស្អីក៏ចេះដែរដូចយើងមានគ្រឹះធ្វើផ្ទះចឹងណាតោះតែគ្រឹះយើងមមគ្រឹះយើងមមយើងចាំសង់អាគារមិនចន់ក៏បានដែរតែបើអត់មានគ្រឹះទេសង់អាគារធ្លាក់ចៃថាអាគារនឹងអត់មមទេសង់ទៅវាដួលដួលរហូតណាដូចតែយើងដែរនឹងបើយើងចេះគ្រឹះច្រើនតែរៀនអីក៏ចេះដែរអញ្ចឹងកុំភ័យថាខ្ញុំអត់មានចេះសោះមិនរៀនចេះអត់មកដល់តែចេះហើយជួបមក start up អញ្ចឹងបើសិនជាមិនមិនអាចមក start up ពិភាក្សាគ្នាបានតោះអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយបន្តទៀតសូមអរគុណសូមជម្រាបលា